ព្រោះតែសេចក្តីជន់ដើម្បីធានានៅសវត្ថភាពដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ឆ្នាំងជាពិសេសបងប្អូនប្រជាពលរដ្ឋដែលប្រកបមុខរបរឆ្ើអនៅត្រីឆ្ើអអសោមេតាបង្កើនការប្រុងប្រយ័ត្នបានខ្ពស់នេះតាមរយៈប្រសាសន៍របស់អភិបាលរងខេត្តកំពង់ឆ្នាំងអភិបាលរងក្រុងកំពង់ឆ្នាំងលោកទូចលីហួតបានអព្វេវិនិច្ឆ័យឲ្យបងប្អូនប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នចំពោះមុខរបរឆ្ើអត្រីនិងអ្នកមានស្តុក នៅត្រីឆើត្រូវបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតនៅក្នុងការការពារហានិភ័យពីអាគីភ័យ ដ <Siser> ោយតាម <cstanden> ត <après> <f 000> ើកើតមានជាយថាហេតុនឹងធ្វើឲ្យខាតបងទ្របសម្បត្តិរបស់បងប្អូនជីរៀងរាល់ឆ្នាំសិក្ដីឧបភិយវិនិយនេះត្រូវបានធ្វើឡើងនៅពេលដែលលោកអភិបាលរងក្រុងដឹកនាំដោយសមត្ថកិច្ចចម្រុះចុះអប់រំសបផ្សាយពីវិធីនានាការការពីអគីអគីភ័យដល់បងប្អូនសម្រាប់លูกមុខរបរឆ្អើត្រីនៅសង្កាត់ផ្សារឆ្នាំក្រុងកំពង់ឆ្នាំងនាព្រឹកថ្ងៃទី31មករា2024លោកអភិបាលក្រុងកំពង់ឆ្នាំងបានសូមឲ្យបងប្អូនប្រជាពលរដ្ឋប្រកបមុខរបរឆ្អើត្រីនៅកន្លែងស្តប់ អ <try> ត្រីឆ្អើត្រូវពីនិតមើលភ្លើងឆ្អើត្រីឲ្យបានជាប់ជាប្រចាំមិនត្រូវដាល់ចោលនោះទេហើយជាពិសេសត្រូវមានស្តុកនៅអាងឬកុពីងដែលមានបំពង់ព្រោះអាគីភៃ អើត្រូវមានបាវឬកណាត់ក្រាស់ក្រាស់សម្រាប់ចលក់ទឹកដើម្បីធ្វើការបរលុតអាកីភ័យឲ្យបានតាន់ពេលវេលាទៅតាមរោងឆ្លើត្រីនឹងត្រូវមានម៉ាស៊ីនបូមទឹកបំរុងទុកដើម្បីការពារពេលមានអាកីភ័យកើតឡើងអាចអន្តរាគមន៍ទាន់ពេលវេលាឬអាចទុកថាទប់ស្កាត់ខ្លះមុនពេលសម្បត្តិកិច្ចឬក៏អ្នកបរលុតអាកីភ័យបានមកដល់ អភិបាលរងក្រុងក៏បានឲ្យដឹងផងដែរថានៅក្នុងក្រុងកំពង់ឆ្នាំងមានទីតាំងរោងចោលត្រីសរុបទាំងតូចទាំងធំ23កន្លែងស្ថិតនៅក្នុងភូមិគណ្ដាលឃុំផ្សារលើសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំង បាទសូមរំលឹកផងដែរថាសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងនេះតែងតែមានអាគីភ័យឆាបឆេះរោងត្រីឆ្អើរនិងរីជរ iel ដាល់អាតៈបងប្អូនពាជីវរដ្ឋជារៀងរាល់ឆ្នាំដែលនេះហើយបានអាញាធរគឺមានការប្រួយបារម្ភជាខ្លាំងជារៀងរាល់រដូវក្តៅចូលបរដអាញាធរតែងតែដាស់តឿនដល់បងប្អូនពាជីវរដ្ឋដែលប្រកបមុខរបរខាងលើនេះឲ្យមានការប្រុងប្រយ័ត្នបានខ្ពស់កំបីអខាននោះទេបាទចុះបងប្អូនរបស់យើងដែលប្រកបមុខរបរឆ្អើរត្រីឬក៏បងប្អូនដែលប្រកបមុខរបរ អ <Net -hertz> ឺអព្ភៈតេពតណ្ឹងភ្លើងបាទសូមបក្កាក៏ប្រងប្រជាទាំងអស់គ្នាដោយសារតែឥឡូវនេះយើងឈានចូលដល់រដូវក្តៅហើយអញ្ចឹងងាយនៅឆាប់ឆេះមែនតើ